គួរឲ្យស្រឡាញ់មូតាល់អាយុទើបបាន25ថ្ងៃឡើងមូតាល់ទេ អត់រតនាទេដោយសារវាស៊ាំណាវាស៊ាំដៃហើយជាមួយខ្ញុំអែតឲ្យឃើញណាវាស៊ាំក្លិនដៃយើងហើយវាស៊ាំហើយកូនរត់ឲ្យយើងខ្លាចាប់លេងណាកាលណាយើងអាសាចាប់លេងវាធំក្លិនយើងវាមិនទៅណាដូចកូនមកដល់ព្រៃកូនមកដល់តាមវាសេរត់ដាក់ប៉ុណ្ណេះរត់បានអានេះអត់ឃើញទេវាចូលចិត្តយើងបន្លែងដែរកូនប្រកាត់របស់យើងអាយុទៅបាន25ថ្ងៃហើយធំហើយធាត់ឡើងរួញមេបាវាធំមេវា1គីឡូ2ខាំណាមេវាធំបន្ទុកធ្វើមើលទុកធ្វើពូជបន្តអានេះល្អកូននេះញីក៏ដល់ញីយើងមើលយ៉ាអ្នកគូតវាអ្នកញីឃើញទេនៅលើពងកដោវាហ្នឹងវាមានរួនអញ្ចឹងបើកដោឈ្មោះអត់មានទេវាមានតែរួនគូតវាមួយទេនេះកដោញីដល់ញីយើងមើលគូតអញ្ចឹងហើយធាត់អាធាត់ឡើងរួញមើលមេវាធំមកហើយយើងចាំមកវាស៊ីដិតដល់ទៅនោះកូនក៏ចេះស៊ីប៉ុណ្ណេះចេះស៊ី25ថ្ងៃ។